តោះមកស្គាល់សង្វាក់សិប្បកម្មម៉ាស៊ីនកែច្នៃផលិតជីកំប៉ុស្តនិងជីសេរីរាង្គម៉ាស៊ីនវាយកំទេចមានមុខងារវាយកំទេចសមាសធាតុផ្សេងផ្សេងៗមានសមត្ថភាពវាយកំទេចរហូតដល់1តោនទៅ5តោនក្នុង1ម៉ោងម៉ាស៊ីនរែងកំទេចសម្រាប់រែងកំទេចសមាសធាតុមានសមត្ថភាពរែងកែច្នៃបានរហូតដល់1តោនទៅ5តោនក្នុង1ម៉ោងម៉ាស៊ីនលាយល្បាយកម្លាំងខ្លាំងលាយបានសព្វល្អមានសមត្ថភាពលាយកែច្នៃបានរហូតដល់1តោនទៅ5តោនក្នុង1ម៉ោងម៉ាស៊ីនកាត់និងសូនគ្រាប់ជីមានសមត្ថភាពខ្ពស់អាចសូនគ្រាប់ជីឲ្យមូលបានរហូតដល់90ទៅ95%ម៉ាស៊ីនលុញគ្រាប់ជីលុញលឿនបានច្រើនបង្កើនសោភ័ណភាពគ្រាប់ជីម៉ាស៊ីនរែងកំទេចមានសមត្ថភាពរែងយកគ្រាប់ជីគ្រប់ខ្នាតគ្រប់ទម្រង់តាមតម្រូវចិត្តអតិថិជនឡសម្ងួតចំហាយខ្យល់ក្តៅធ្វើឲ្យគ្រាប់ជីស្ងួតល្អឆាប់រហ័សនិងចំណេញពេលវេលាឡសម្ងួតចំហាយខ្យល់ត្រជាក់ធ្វើឲ្យគ្រាប់ជីត្រជាក់យ៉ាងឆាប់រហ័សនិងងាយស្រួលសម្រាប់ការវេចខ្ចប់ម៉ាស៊ីនទាញយោងបញ្ជូនពន្លឿនការវេចខ្ចប់និងកាត់បន្ថយកម្លាំងពលកម្មទាំងអស់នេះមាននៅ 5D គ្រប់គ្រងម៉ាស៊ីននិងសម្ភារៈកសិកម្មចូលរួមសហការដោយ